ឈ្មោះសាឡាក់យូរឆ្នាំហើយអូនឯងឈ្មោះលោកគ្រូឈ្មោះឡើង5 10ឆ្នាំហើយឈ្មោះសាឡាក់ហ្នឹងចាឈ្មោះយូរឈ្មោះដៃឈ្មោះជើងបត់បែនអីអត់បាននេះហ្នឹងឈ្មោះដៃហឹងហើមចាប់ឈ្មោះហើមតាមភ្នែកដៃហ្នឹងហើមគ្រូបលែងហ្នឹងកកឈ្មោះតាំងកកបួកហ្នឹងមកក្រោយមកចកេះមកបាទធ្វើការអីធ្ងន់អត់បានឯដៃកាន់ទឹកអត់ជាប់បាទកាន់តែទឹកមកតិលហ្នឹងក៏អត់កើតដែរប៉ាឡូបានកើតបាត់បែនបានលែងហើមលែងអីអាគួយដៃហ្នឹងឈឺហ្នឹងឈឺចុកចាប់ខ្លាំងតែម្ដងឈឺកោដូចយើងនេះកោក្នុងឆ្អឹងជីវៈអត់ដល់ទេឈឺជីវៈអត់ដល់ទេឈឺប្រែប្រួលគួយអីងើបអត់រួចដើរឈឺជង្គង់ដែរយើងគួយងើបតែមានអីតោងមានអីចកាត់ចឹងហ៎ឥឡូវតាំងចាប់ដើមបានលៀបថ្នាំហ្នឹងមកឥឡូវមកលេងផ្ទះកូនអីផ្ទះជន់3ជន់អីនោះឡើងរួចអូឥឡូវផ្ទះ3ជន់ឡើងរួចឡើងរួចកាលមុនឡើងអត់រួចទេហើយនៅផ្ទះនោះមិនជន់អីសម្រាននៅកទេឡើងងើបអត់រួចថ្ងៃណាឈឺងើបអត់រួចទេបាទបាទនៅសម្រាននោះហ្នឹងបើតែយើងឈឺហ្នឹងគឺរឹងពេញខ្លួនឈឺតាមអាឆ្លាក់ហ្នឹងងើបបាត់បែនអត់កើតនោះបើថាជើងសំដោកហើយនៅតាន់ដោកហ្នឹងដាក់បាត់វិញបាត់អត់ចូលទេបាទចាចុះតាមប្រអប់ជើងអីមានក្តៅក្រហាយស្ពឹកអីទេនោះជើងអត់ក្តៅទេគ្រាន់តែរៀងរាងរាងកាលពីមុនតែរត់រៀងរត់រាងរាងខ្ញាក់ខ្ញាក់ហ្នឹងតែឥឡូវអត់អីទេបាទបាទឥឡូវវាមានដងដងហើយវានៅចុងចុងហ៎ពឹកពឹកចុងចុងរៀងខ្ញាក់ខ្ញាក់ពេលលូត្រូវពឹកពឹកខ្ញាក់ខ្ញាក់ប៉ុន្តែអត់ឈឺទេបាទបាទពឹកតែមានហើមខ្លួនឬក៏ហើមមុខអីទៀតកាលពីមុនហើមតែឥឡូវអត់ហើមទេរៀងជ្រក់ហើមគីឡូកាលមុនខ្ញុំឡើងអើ70គីឡូណោះ70គីឡូចាឥឡូវតាំងលៀបថ្នាំហ្នឹងមកឥឡូវនៅអី65អ៎67អូស្រុកចុះតិចដែរចាតែមុនឡើងហើមមុខហើមមាត់ហ្នឹងដោះ4នេះឡើងធ្លាក់ជុកយុកដូចនេះយ៉ាងជាងហើមនេះហើមឡើងគីឡូឬហើមឈឺហើមថ្នាំលៀបថ្នាំកាលខ្ញុំលៀបថ្នាំពេទ្យគេបាទតែឥឡូវយើងតែមកហូបថ្នាំនេះវិញយកអត់សូវហើមទេជ្រក់សាច់ដៃអីមានហើមណាកាលមុនហើមរៀមដៃហ្នឹងទលុចទលុចឥឡូវដៃមានជ្រួញអញ្ចឹងលែងហើមក្តាប់ធ្លាយវិញឥឡូវនេះយើងធ្វើចောင်းណៃគឺលែងឈឺតែអត់អីក្តាប់ធ្លាយស្រួលបាទបាទកាលពីមុនក្តាប់អត់ចូលទេបានតែប៉ុណ្្នឹងកញ្ញុំចាចាំបើម្រាមដៃឡើងហើមលុចលុចរឹងកញ្ញងមានទុនយ៉ាងជ្រាលយ៉ាងណារឹងតែពេលក្តាប់ចូលចុះបានប៉ុណ្្នឹងឥឡូវនេះដៃយើងជីដូចអ្នកធម្មតាធម្មតាមើលធ្ងន់នេះធម្មតាកាន់ទឹកកាន់អីឡូវរួចដងទឹកដាក់ប៉ោតចង់លះប៉ជាងលះប៉ោតបានអត់មានឈឺកាលមុនកាន់ទឹកមកតលក៏បានណាងាយហែល1ម៉ែត្រ2ម៉ែត្រហ្នឹងធ្លាក់អត់ដឹងខ្លួនហ្នឹងកាន់ធ្លាក់អត់ដឹងឯងឥឡូវអត់អីយូរមកបានវែងកាន់ទឹកកាន់អីកើតធ្វើម្ហូបធ្វើអីកាលមុនគាត់ណាតែធ្វើតែត្រីយើងកូនត្រីទូចទូចហ្នឹងក៏ធ្វើអត់កើតដែរធ្វើឲ្យឈឺកោដូចនេះហ្នឹងដល់ទៅពេលលេបថ្នាំហ្នឹងអញ្ចឹងបានធ្វើឥឡូវធ្វើម្ហូបកាប់ឆ្អឹងជ្រូកយ៉ាងអីកាប់បានពេញហ្នឹងចុះនៅពេលដែលអ្នកបងឈឺរយៈពេល15ឆ្នាំប៉ុន្តែមានអារម្មណ៍ថាយើងព្យាបាលមកគឺយូរហើយយើងដូចអត់ជាទេមែនប៉ុន្តែពេលខ្លះអត់មានជាឈឺយូរតែយើងមានអារម្មណ៍ថាបាក់ទឹកចិត្តឬក៏អស់សង្ឃឹមក្នុងជីវិតអីដែរអត់បាក់ទឹកចិត្តអន់ចិត្តលែងនេះហើយពេទ្យបានទៅថតស្កែនមើលស្កែនឆ្អឹងកែនអីគេថាមើលអត់ជារឹតតែលែងចង់លេបថ្នាំហើយកូនណែនាំឲ្យទិញថ្នាំនេះទិញថ្នាំនោះប្តីទិញឲ្យមកកំប៉ុង110ក៏មានយកឲ្យលាបហ្នឹងលាបមានតែប្រេងរឹតមានតែប្រេងលាបយកមកនៅអត់បាត់អាប្រេងរឹតមកដល់អើយ15ដុល្លារក៏មានយកមកឬប៉ុនអត់អត់បាត់ប្រើច្រើនហើយប៉ុន្តែប្រើច្រើនហើយលាបថ្នាំពេទ្យច្រើននៅឡើងឈឺក្កែះបាទឈឺក្កែះហ្នឹងឥឡូវបានមកលាបថ្នាំហ្នឹងអន់ក្កែះអន់ទាំងក្កែះទៀតអន់ទាំងក្កែះទៀតចាអន់ច្រើនបានច្រើនមុខបាទបាទ
ចុះកាពះអ្នកបងហ្នឹងកាលពីមុនតើយើងមានធ្វើទឹកអីខ្លះកាពះហ្នឹងអលិកាពះយប់ឡើងក្តៅកាហាយក្នុងពោះហ្នឹងហូបអីហូបបន្លែឆៅបន្លែអីអត់បានធ្វើទឹកក្តៅហើយភើហើយបុកត្រូងចាបុកត្រូងបឹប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 ឥឡូវអាត្រូងបុកហ្នឹងក៏អត់មានអត់ដែលមានបាត់ឆឹងអស់លេងបើថាបញ្ហាសលាក់ហ្នឹងក៏យើងធូរធូរអាបេះដូងហ្នឹងក៏រៀងធូរវាអត់មានធ្វើទឹកបឹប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 មកទៀតកាលមុនអាសាបុកថាបុកឲ្យខ្ញុំទៅឲ្យពេតមើលពេតគេមើលគេថាអត់អីទេប៉ិនដឹងមិនដឹងបុកមកពីអីរៀងវុបវុបវុបមកបុកមករោសន្លប់រោអីចឹងកាលអាសាកាលមុនអាសាសន្លប់ឥឡូវអត់ទេបាទទៅពេលដែលអ្នកបងប្រើលទ្ធផលធម្មជាតិវិហូបនេះតើអ្នកបងបានធូរអីមុនគេធូរតែយើងធូរតែម្ដងធូរចាប់ផ្លែកមកធូរដូចរៀងស្រាក់ស្រាលគ្នាស្រោមស្រោបគ្នាមកអាបែដងហ្នឹងក៏អត់មានពឹបពឹបអាដៃហ្នឹងក៏លែងឈឺលែងអីមកជាមកគឺតែមកតួខ្លួនដូចនឹងចាប់ស្រាក់មកស្មើគ្នាអញ្ចឹងមកស្របគ្នាមករៀងអន់ទាំងអស់បើកាលមុនដៃក៏មិនងាករួចទេមានងាកចង្ការទេដូចចាដូចមនុស្សឆ្លាស់កឆ្លាស់អីអញ្ចឹងងាកតងាកទាំងខ្លួនទៅអញ្ចឹងចាតទៅពេលឥឡូវមានអីងាកតណាក៏បានដែរអត់មានលឺក្រេកក្រោកអីកាលមុនងាកអញ្ចឹងអារៀងខ្លាំងតិចអត់ងាកខ្លួនទៅតាន់លឿនទៅគ្លឹកគ្លឹកកកហ្នឹងឡោអត់អីបាទ